ឆេះព្រៃបំផ្លាញផ្ទៃដីប្រមាណជា 4,400 ហិកតានៅក្នុងរដ្ឋយូតាសហរដ្ឋអាមេរិកផ្លឹងឆេះព្រៃ Silver King បច្ចុប្បន្នកំពុងតែបំផ្លិចបំផ្លាញព្រៃឈើជាតិនិងផ្ទៃដីប្រមាណជា 4,400 ហិកតាក្នុងរដ្ឋយូតាសហរដ្ឋអាមេរិកក្រុមពន្លកអតិភ័យនិងសង្គ្រោះបន្ទាន់ត្រូវបានដាក់ពង្រាយទៅកាន់តំបន់ដើម្បីការពារអាយុជីវិតប្រជាជននិងទ្រព្យសម្បត្តិគណៈដឹកការជំនះប្រជាជនមួយចំនួនត្រូវបានធ្វើឡើងស្របពេលដែលភ្លើងបានគម្រាមកំហែងដល់លំនៅឋាននិងហេដ្ឋារចនាសម្ព័ន្ធរាយការណ៍ពីនាងខ្ញុំសវណ្ណីTV5 Online News